ងប្អូនចូលមកស្រាប់ពីដងឡាជីមួយថ្ងៃនេះប្រម៉ូសិនពិសេសបងទិញបានក្លិនប្រេងតែម្ដងថ្ងៃនេះបងទិញឡាវីដាឆាណែល 100ml មកដបតម្លៃពេញមកដប39ដាក់ណាក់ដាក់ប្រេងនឹងជួអកបមានតលែមានការវេចខ្ចប់តលែ5ឆ្នាំអីវ៉ាន់ប្រេងបងប្អូនបជាហើយណាក្រុមហ៊ុនឡាវលីចោះបជីត្រឹមត្រូវបងទិញឡាវីដាឆាណែល 100ml ថ្ងៃនេះត្រឹមតែ10ដុល្លារបងទិញមួយថែមជូន5ទិញមួយថែមជូន5បងបាន6ដបបងបាន6ក្រាម6ស្អាតដោយការឡាយគឺបងបានទាំងអស់បងមើលអាហារបងខ្លឹមសត្វតែមេមេថ្ងៃនេះបងមើលអីបានណាកំលាជូនយកទៅប្រើលក្ខណៈចំណេញឲ្យជាប់ខ្លឹមបានយូរបងយកទៅប្រើបានមួយគ្រួសារតែម្ដងថ្ងៃនេះបងទិញមួយអូនថែមជូនបង5បងឲ្យបានចំណេញការ PL ពពួកខ្លឹមប្រេនតែម្ដងទី2បងឲ្យបានសត្វតែខ្លឹមដែលពេញនិយមឆ្នែលកូកូខ្លឹមបែបទាន់សម័យបងប្អូនណាអញ្ចឹងបងប្អូនដាក់តលេខដូកទីតាំងដាក់តលេខដូកទីតាំងបងឲ្យបានខ្លឹមបែបបរិសង្ហាបរិហៃសូបរិសមានមុខស្នែតែម្ដងទៀតបងឲ្យបានខ្លឹមឡាវលីខ្លឹមបាញ់ចេញមកផ្អែមបែបស្ករគ្រាប់នារីស៊ីស៊ីនារីតាន់សម័យអបងមួយទៀត5ដបខ្ញុំឲ្យមេទាំងអស់បបប្រាំងបងមួយទៀតចំណុះ35មកអើចាំបងឯងបាន6មុខហ្នឹងត្រឹមតែ10ដុល្លារបងប្អូនថ្ងៃនេះបងចាយលុយ10ពៀលបងបានអវ៉ាន់ល្អមកកច្រែងបងបានអវ៉ាន់យកទៅប្រើមកកច្រែងបងយកទៅគុនបោកចែកដកមើលខ្លួនឯងណាដាក់តាលេខដាក់តាទីតាំងបងគេឃើញទាំងអស់មិនថាអ្នកខេតមិនថាអ្នកភ្នំពេញទេបងប្អូនណាមិនថាអ្នកខេតមិនថាអ្នកភ្នំពេញទេគឺគេឃើញបងប្អូនទាំងអស់គ្នាណាតលាក់លេខសុំទីតាំងឲ្យច្បាស់បងអ្នកម្ពិញអ្នកម្ពិញដាក់លេខបុកទីតាំងច្បាស់លាស់បងបានបានលឿនសុំលេខជាប់ទីតាំងសុំលេខជាប់ទីតាំងមិនថាបងនៅតំបន់ណាសុំបញ្ជាក់ឲ្យច្បាស់លេខបុកទីតាំងលេខបុកទីតាំងអ្នកខេតដាក់លេខបុកទីតាំងចាំទៅតកតងទៅបងទាំងអស់គ្នាបងចំណាំលេខໄວលេខទុកអ្នកខេតសោន96834មានតែមួយខ្សែនឹងទេហាមដូរលេខវេលុយលេខវេលុយមានតែមួយខ្សែនឹងទេបងប្អូនណាវេលុយមកចាំគេតាក់ទងទៅបងណាចាំបងប្អូនដែលចង់បានដាក់លេខឲ្យហើយបងសំណាក់ចិត្តអធិស្ឋានអូនអានខមមិនអត់តនទេបងដាក់តលេខមកបងបានទាំងអស់គេកត់បងយកទាំងអស់សុំតលេខសុំតទីតាំងឲ្យច្បាស់ឲ្យគេបងអ្នកពេញកណ្ដាលបងអ្នកខែកណ្ដាលគឺបងទិញទាំងអស់គឺបងរកការទិញគឺខ្ញុំឃើញទាំងអស់ដាក់លេខមកទៀតបងប្រម៉ូសិនពិសេសមែនតើមានថ្ងៃហ្នឹងឯងបងណាគ្រាស្តុកជូនបងប្អូនឲ្យតម្លៃពិសេសតម្លៃ discount តាមទីផ្សារក្រោមការបដុំបងតេងថ្ងៃនេះបានអីវ៉ាន់ប្រេនបោះសាំងកពួរជាប់ខ្លួនបានយូរលក្ខណៈចំណេញមកគ្រួសារបងយកទៅលក់តកណ្ដាលបងយកទៅប្រើកណ្ដាលតនីខ្លួនជូនបងប្អូនណាយកទៅប្រើទៅបានអីវ៉ាន់ល្អយកទៅប្រើបានតម្លៃពិសេសប្រម៉ូសិនជូនបងថ្ងៃនេះដាក់លេខបោកទីតាំងមកទៀតបងប្អូនណាអ្នកខែកណ្ដាលអ្នកពេញកណ្ដាលដាក់លេខឲ្យលឿនដាក់លេខញាប់បងនៅណាបងដាក់លេខហ្នឹងមកមានស្នាមនៅតំបន់ណាដាក់លេខហ្នឹងមកមានស្នាមណាបាទជាអាហារប្រម៉ូសិនឲ្យបងតម្លៃពិសេសតម្លៃថោកតម្លៃធូរបងប្អូនដាក់តលេខមកតោះថ្ងៃនេះប្រម៉ូសិនមានតែថ្ងៃទេមានច្រើនទេបើជាណា610 12 610 12បងវិញក៏ដាក់រត់ទិញមានស្នែដាក់លេខមកទៀត10ដុល្លារបងចាយមួយថ្ងៃឲ្យតែបងយកមកទិញទៅអបអូនបងចំណេញបានរាប់ឆ្នាំបងយកទៅប្រើមួយថ្ងៃបងចាយលក់ដល់100លុយខ្មែរទេគុណបោកចាយបោកមើលខ្លួនឯងតម្លៃត្រឹមតែ10ដុល្លារបងបានទៅអបយកទៅលក់តបងបានទៅអបយកទៅប្រើមកគ្រួសារតាថោកជូនបងអត់ចាំបងតលាក់លេខតលាក់ទីតាំងបងប្អូនណាខ្ញុំបញ្ជាក់ហើយអីវ៉ាន់បងខ្ញុំបងយកតមានស្ដាយក្រោយបងប្អូនក្រុមហ៊ុនម៉ាក់ដាវលីបងយកទៅប្រើទៅខ្ញុំតនីជូនណាអត់ឲ្យបងស្ដាយលុយទេអត់ឲ្យបងស្ដាយក្រោយទេតនីឯវ៉ាន់ហាងជូនបងប្អូនណាអីវ៉ាន់នេះគឺបងយកទៅប្រើគឺបងពេញចិត្តពេញបេះដូងតែម្ដងចាំបងប្អូនអ្នកដែលតលាក់លេខគឺខ្ញុំឃើញទាំងអស់មកណាដាក់លេខមកទៀតមិនថាបងនៅដល់ណាទេបងសូមបញ្ជាក់លេខទីតាំងឲ្យច្បាស់សេវាកម្មដឹកជញ្ជូន $2.25ខែក្រុងបងនៅម្ពិញមកណាម្ពិញបងនៅខេត្តមកណាខេត្តបងណាចង់ដាក់ JNT បងចេញសេវាឡើងខ្លួនឯងណាខ្ញុំយកតែខែអីវ៉ាន់ទេខ្ញុំដឹកជូនទៅក្រុមហ៊ុនជូនបងប្អូនអញ្ចឹងបងបញ្ជាក់ណាសេវា $2.25ខែក្រុងព្រោះបងលក់បងខោបងលក់បងធូមិនមែនបងលក់បងថ្លៃទេបើខ្ញុំលក់បងថ្លៃ25រៀលទេហ្នឹងខ្ញុំជាប្រីដាក់តែខ្ញុំលក់ឲ្យបង6-10រៀលទេបងឯងបោកចែកមើលខ្លួនឯងទៅណាតម្លៃនេះឲ្យបងយកទៅប្រើអត់ស្ដាយលុយ10ដុល្លារបងបានអាវ៉ាន់ល្អយកទៅបាញ់បងប្រេតបោះសាំងកពួរជាប់បានយូរទៀតជាពិសេសបងក្លិនបែបតាន់សម័យហៃសូសត្វតែក្លិនមេមេសត្វតែក្លិនតែពេញនិយមជាប្រភេទក្លិនឆ្នៃជូនបងចឹងឯណោះដាក់លេខមកទៀត10ដុល្លារបងបាន6ដប10ដុល្លារបងបាន6ក្លិនបងចង់បានស្រីសត្វក៏ដែរបងដាក់លេខមកបងចង់បានប្រុសសត្វក៏ដែរបងដាក់លេខបូកទីតាំងខ្ញុំរៀបចំជូនបងប្អូនចង់បានដោយកាឡាយដាក់ដោយកាឡាយចង់បានស្រីម៉ានប្រមាណដាក់តលេខមកគឺរៀបចំជូន6ដប6ក្លិនតម្លៃលក់ជូនបង10ដុល្លារដលេ5ឆ្នាំ20ឯងយកទៅបាញ់លក្ខណៈចំណេញបងប្អូនណាបាញ់ចេញមកបងប្អូនអើយក្លិនបែបផៃសូតែម្ដងចង់បងកុំភ័យបងកុំព្រួយតម្លៃនេះបងសំណាក់ចិត្តដាក់លេខមកទៀតតោះ